ចំនួនអ្នកប្រើប្រាស់សេវាអ៊ីនធឺណិតមានការកើនឡើងគួរឲ្យកត់សម្គាល់ពីមួយថ្ងៃទៅមួយថ្ងៃដែលមានការកើនឡើងចំនួនប្រមាណជា 491,480 នាក់នៅក្នុងឆ្នាំ2012នេះនៅក្នុងចំណោមប្រជាជនដែលរស់នៅក្នុងទីប្រជុំជននិងតាមបណ្ដាខេត្តចំនួន3លាននាក់នៅទូទាំងប្រទេសកម្ពុជាហើយតួលេខនេះត្រូវបានគេរំពឹងថានឹងមានការកើនឡើងបន្តទៀតពោលគឺ 100% ទៅ 200% នៅក្នុងមួយឆ្នាំថ្លែងនៅក្នុងសិក្ខាសាលាស្ដីពីអ៊ីនធឺណិតសម័យទំនើបក្រុមប្រតិបត្តិយល់ដឹងដើម្បីអាជីពទៅកាន់និស្សិតនៅសាកលវិទ្យាល័យ Billbright កញ្ញាមេរីទៀបសុខេណានាយកផ្នែកទីផ្សារនៃក្រុមហ៊ុនអ៊ីនធឺណិត DG មានប្រសាសន៍ថាការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនៅក្នុងប្រទេសជាតិកម្ពុជានាពេលបច្ចុប្បន្ននេះមានការរីកចម្រើនខ្លាំងបើប្រៀបធៀបទៅនឹងបណ្ដាឆ្នាំមុនៗនៅក្នុងប្រទេសជាតិកម្ពុជាមានចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតកើនឡើងប្រមាណជា 3.1% នៅក្នុងចំណោមប្រជាជនជាង3លាននាក់ដែលមានចំណេះដឹងនឹងការប្រើប្រាស់សេវាអ៊ីនធឺណិតដែលរស់នៅទីប្រជុំជនកញ្ញាបានបញ្ជាក់ថាក្រុមតែអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មានរហូតដល់ទៅ 449,160 នាក់នៅក្នុងការប្រស័យទាក់ទងគ្នានិងចែករំលែកព័ត៌មានឲ្យគ្នាទៅវិញទៅមកដោយឡែកអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅទូទាំងពិភពលោកមានការកើនឡើងចំនួន400លាននាក់រហូតដល់ចំនួនជាង600លាននាក់នៅក្នុងឆ្នាំ2012នេះលោកអ្នកលងខៀងនាយកផ្នែកទីផ្សារនៃក្រុមហ៊ុន Internet DG មានប្រសាសន៍ថាសិក្ខាសាលាថ្ងៃនេះមានគោលបំណងសំខាន់ផ្តល់ជូនដល់និស្សិតពីវិធីសាស្ត្រនិងគំនិតបែបពាណិជ្ជកម្មដែលប្រព្រឹត្តធ្វើដោយមានជំនួយពីប្រព័ន្ធអ៊ីនធឺណិតនិងស្វែងរកគំនិតល្អៗលើគម្រោងអាជីវកម្មតាមប្រព័ន្ធអ៊ីនធឺណិតពិសេសមានការជួយគ្រប់គ្រងនិងជំនួយពី DG ផងដែរតាមរយៈការយល់ដឹងនិងការទាញយកផលប្រយោជន៍ពីប្រព័ន្ធអ៊ីនធឺណិតនឹងអាចជួយឲ្យនិស្សិតក៏ដូចជាមនុស្សទូទៅទទួលបាននូវការងារកាន់តែរហ័សពិសេសអាចក្លាយទៅជាអ្នកមានដែលមានភាពងាយស្រួលផងដែរជាមួយនេះ DG នឹងផ្ដល់ជំនួយគំនិតថ្មីៗពីរបៀបនៃការយល់ដើម្បីអាជីពពីផលប្រយោជន៍របស់អ៊ីនធឺណិតនាសម័យទំនើបដល់និស្សិតផ្នែកព័ត៌មានវិទ្យាប្រមាណ10,000នាក់នៅតាមបណ្ដាសាកលវិទ្យាល័យចំនួន10នៅក្នុងប្រទេសជាតិកម្ពុជា។